្មែរខ្លះមិនទាន់ដឹងថាការបោះឆ្នោតនៅយ៉ាងណានៅឡើយទេគឺមិនដឹងថាបានលទ្ធផលវិជ្ជមានឬអវិជ្ជមាននោះឡើយប៉ុន្តែមានខ្មែរខ្លះទៀតដូចជាខ្មែរសមាជិកគណៈបកប្រឆាំងនិងអ្នកគាំទ្រខំអំពាវនាវឲ្យប្រជាពលរដ្ឋយល់ថាការបោះឆ្នោតប្រថាប់ត្រាឲ្យគណៈបកប្រជាជនជាមធ្យោបាយដូររបបហើយអាចដេញយួនចេញពីកម្ពុជាបានដោយមិនដែលនិយាយអំពីគ្រោះថ្នាក់របស់ប្រទេសជាតិឡើយសូមលោកអ្នកអញ្ជើញស្ដាប់សេចក្តីអធិប្បាយដោយអ្នកស្រីជាណាវីអំពីរឿងនេះដូចតទៅបងប្អូនរួមជាតិជាទីគោរពយើងដឹងច្បាស់ទាំងអស់គ្នាហើយថាយួនវាហូរចូលក្នុងប្រទេសកម្ពុជាយើងដោយទឹកបាក់ទំនប់ហើយក៏ដឹងដែរថាប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះបានធ្លាក់ទៅក្នុងជ្រោះមរណៈថែមទៀតផងបើយើងទាំងអស់គ្នានៅតែនាំគ្នាជឿទៅលើការបោះឆ្នោតតាមការបោកប្រាស់របស់យួននិងពួកក្បត់ជាតិទាំងអស់នោះហើយមិនព្រមងើបប្រឆាំងទាំងអស់គ្នាដេញពួកចៅឈ្លានពានចេញពីកម្ពុជាដើម្បីទាមទារយកសិទ្ធិសេរីភាពយើងជាម្ចាស់ទឹកដីទេនោះជាតិយើងត្រូវរលាយឈប់មានជាតិខ្មែរក្នុងពិភពលោកជាមិនខានព្រោះតែការបោះឆ្នោតនេះឯងរីឯអន្តរជាតិវិញគេក៏ដឹងច្បាស់ណាស់ពីកលល្បិចរបស់យួននិងចិនវាបានខົບខិតជាមួយនឹងពួកក្បត់ជាតិទាំងអស់នោះធ្វើបាបសម្លាប់ពួកខ្មែរឲ្យដាច់ពូជរឿងទាំងអស់នេះអន្តរជាតិគេមិនអាចជួយអ្វីយើងបានក៏ព្រោះតែពួកយើងទៅរួមសហការបោះឆ្នោតជាមួយយួននិងពួកអាយ៉ងយួនអស់រយៈជាង20ឆ្នាំយ៉ាងស្ងៀមស្ងាត់ដោយគ្មានការអៀនខ្មាស់អ្វីទាំងអស់ដែលដឹងច្បាស់ហើយថាពួកយួនវាបានចូលលុកលុយទន្ទ្រានឈ្លានពានទាំងខុសច្បាប់អន្តរជាតិដែលបានធ្វើកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីស23តុលាឆ្នាំ1991ជាមូលដ្ឋានព្រោះកិច្ចព្រមព្រៀង23តុលានេះគេបានដាក់បទបញ្ជា3ចំណុចសំខាន់សំខាន់គឺចំណុចទី1កម្ពុជាសន្យាជាឧឡារិកថានឹងថែរក្សាដើម្បីការសាងសង់ឡើងវិញនិងការការពារអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាចំណុចទី2ប្រទេសកម្ពុជាត្រូវលុបចោលនៅសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយដែលមិនសមស្របនឹងអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាចំណុចទី3ភាគីផ្សេងផ្សេងទៀតនៃកិច្ចព្រមព្រៀងនេះបានសន្យាជាឧឡារិកថាទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាដោយស្របតាមបទបញ្ជានិងគោលស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីស23តុលាឆ្នាំ1991នេះរដ្ឋសភាកម្ពុជាបានតាក់តែងរដ្ឋធម្មនុញ្ញថ្មីនៃប្រទេសកម្ពុជានៅឆ្នាំ1993ក៏បានចែងច្បាស់ក្នុងមាត្រា2នៃច្បាប់កំពូលនេះថាបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាមិនអាចរំលោភបានជាដាច់ខាតក្នុងកំណត់ព្រំដែនផែនទីដែលបានធ្វើនៅចន្លោះឆ្នាំ1933-1953ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅឆ្នាំ1963-1969រីឯរដ្ឋធម្មនុញ្ញថ្មីក៏បានចែងជាក់ច្បាស់ទៀតនៅក្នុងមាត្រា55ថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ប្រទេសកម្ពុជា
đôi chạy không biết trả phí nó, trở lục cháu. Có con tài, bộ dương nâng bộ có bắt chết tiếng ọt nó, bộ vía mình đáy bàn cổ rốc cách phong riêng ở vây tiếng ọt. Bằng bia bằng biển, lơ chấp bắp ơn trả chết cực chồng bụ. Cá rùm lốp bằng biển đó thôn thông ngô giang này hỏi, nơi tay miên khám ai khắc, mình toàn phía nhạc luôn nơi lời. Bố con bông lông cóp nơi khăn nông cùng nất ác vị trìa. Bài từ ruộng xa hạ ca bỏ chân áo, chìa mùi nâng bố ốc rất kỳ chuẩn. Áo nâng bài có rốt bố có bọt chết, đài mà núc khăn nông bị phục lộ kỳ đăng thả. Bố vía, chìa bố ốc rất kỳ chuẩn. Xâm lắp bùi khám ai, chiêm bỏ lạc đầy, sơ tay đạch bùi khăn nông viên bị khít nâng bách chú bọn. Khăn nông tích tích hiếp giang chết sẽ đầy bách này hỏi. Nơi tay nét tiếng ổn nụ, mình toàn dồn tiết. Xôm ai bọn bộ ổn, kích nâng bị chà rà ná, ai bán cho bà luật. Bước ca bỏ chân ổn ní, cứ chê ca bọn bình cạch ai dùn, việc lòng dốc tật đầy, rộp bóp bà tích Campuchia dưỡng, đau sợp chất bạc, nâng xâm lắp bùi khám ai, ai đạch bùi tay bọn nụ. Nhưng xôm bên chạy thả, ca bỏ chân ổn chân nằm bì bọn đập bầy khang mụ ní. Bộ dùn, viên nâng áo sân lực cháu tử, cả nát bác bà chẳng, chấm nuôn buồn đắp cơ ấy thảm tiệt, lớp bí sọc mùi đoàn. Đang bây áo bà chia bộ rọt mãi nơi nghiệm, nâng rong trăm pram chăm bần to tử tiệt, rồi hốt đòi dùn, viên sầm lập mãi ở ọ. Hơi khăn nông bê tay mùi nụ, dùn, viên không bằng hô bùi viên, chôl khăn nông bà tích mãi ở bên phòng đài. Bê nụ hơi, cứ dùn, bất chấp nào ở yun căn cấp protein máy đau sọc chập ri ai con máy vĩnh trâu bộ yun viên thuộc bạc đôi sạch thiệt hay đôi chân này cá bất chấp nào này thuê ao cướp thân lăng nát đòi protein Campuchia dừng xôm bom ôn ruộng chìt chốc chừa nơi chùm nưa ăn cổ soi tiếng nô tam cá bọc prà rộp bọc chuan môi chồng nuôn tuổi thả bao thuê ao vây cào bị cá bất chấp nào nô cứ khóc bắp mùi phay bay tổ là, bóng ôn rùm chết, công chưa xong đầy bộ ạ vị trìa, khoác ca kết vị cha rà nà tiếng nụ ảo sọc. Bố dùn, vì mình đai bàn cổ rục, cách bông riêng xoan tệp hiệp, nơi trong Paris chân năm 1910 rồi cao sập mùi mà đón nà sọc. Hơi co mình đai bàn cổ rục, xếp dương chia mà nụ, mà chắc sọc, mà chắc tự đầy phòng. Bộ dưỡng, chia mà chắc sớp mà chắc tật đầy khóc trăng nà. Bảo vệ chôn bọc lục lùi bà tế dưỡng dạng này. Nét đầy khóc chứ bạc, nâng thơ ai bà tế khmai rồ lý. Cứ nét đầy nôm ai bà chia bộ rọt khmai, chưa tới lớp ca bọc chân nọt núc tờ vinh tế. Đầy chia nét thơ khóc chứ bạc mùi phay bây tổ là nô. Hơi ai dưỡng nâng, bố ai dọn cũng bắt chết tiếng ọt nô. Việt phơ ba bà chia bộ rọt khmai, cái tục giang mô hà về tình yêu chỉ tí bằng phật đôi chân này. Cứ miên tay ca bạc bào mùi quật, đại phơ ai bà tê dưỡng, rốt làng vĩnh, ngớp làng bóng ổn, đang bay chết dưỡng ruột, đang bay con trai dưỡng trong non cầu, đang bay kết dưỡng bà tê dưỡng. Rồi xa rô bà chết ni mùi, chỉ càng cọt trả nửa rương ra lọ, rửa cọ này bà cô xa thịt nạ rô bà chết nụ. Nguyên trang bà cô xa thịt nạ, nhạc xa nai hạ chết, để ca phía bồ rà nạp hiệp tức đầy, ca phía sẵn công chết khuôn, nâng ạ thức bà thay dụp hiệp chết rô bà khuôn. Hỏi cầm nguyên trang bà cô các bà chết, lụa tức, lụa đầy, lụa prây prạc xa, lụa trang bà lương chết bòm ra xa đỏ tấy, đàm bay bà yoi xôn tù, nâng bà yoi cửa xa rồi bà khuôn phát tòa, đôi cửa mà yon hồn xa anh sắp thay nít chế ạ. Trong bố hầm bơ lọ, chìa bà yoi xâm ra bà tế chết, nâng ta thê rà nạ chuẩn, bà chết chuẩn khăn ông xa cao là lộ, tài anh tay rùm lức ông phí xa nạ đây, nây bốc bà bà rò đại kỳ túc chìa vi rã bà rò chết, hơi cầm rương hai quýt một tề, ní cứ đám bấy ở bờ chia chuôn chùm non cày, đằng vô cho bà nâng trong chăm tục hỏi rộng mặt châu bay chia viền tiếp ạ sờ tàng lại cùng ôi chợt lang chỉ thay tiệt, hạnh ní
អរិវត្តការជួបលើកយកព្រឹត្តិការណ៍ពិតដែលកន្លងទៅដោយមានសំណេររបស់ពួកអ្នកសារព័ត៌មានបរទេសចាស់ទុកជាឯកសារឬតាមសារទៅសេពផ្ទាល់ដៃរបស់បុគ្គលសាធារណៈជាឯកសារកាលពវត្តស្រាប់រឿងពិតហិតនៅតែជារឿងពិតដដែលទោះបីជាមានជនមួយក្តាប់តូចឬជនបរទេសជាតិណាក៏ដោយចង់តែបំភ្លៃតាមគ្រប់មធ្យោបាយយ៉ាងណាក៏ដោយព្រោះការលាតត្រដាងរឿងពិតដែលកន្លងមកនេះមិនមែនជារឿងបំបែកបំបាក់ខ្មែរគ្នាឯនោះទេ ប៉ុន្តែជារឿងដែលត្រូវលើកឡើងដើម្បីទប់ទល់នឹងការបំភ្លៃប្រវត្តិសាស្ត្រខ្មែរពីពួកយួននិងពួកកញ្ជាវាដែលកំពុងតែធ្វើសកម្មភាពបង្វែងការពិតដោយលើកតម្កើងកិត្តិយសសពស្ដេចស៊ីអនុជាព្រះបរមសពស្មើនឹងងារព្រះពុទ្ធព្រះបរមគ្រូឬក៏ស្មើនឹងបរមក្សត្រខ្មែរមុនចំនួនអង្គនិងចំនួនអង្គដូចជាព្រះបាទជ័យវរ្ម័នទី7ជាដើម ចំណែកការពិតខ្មែរយើងដឹងច្បាស់ថាស្ដេចអង្គនេះដឹកនាំប្រទេសបានលັບដាប់ផលអវិជ្ជមានក្នុងការដឹកនាំប្រទេសឲ្យធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រាមព្រោះមហិច្ឆតាអំណាចផ្ទាល់របស់ព្រះអង្គច្រើនជាងវិជ្ជមានតាមការទៀមទាឯករាជ្យបានពីបារាំងដើម្បីទៅប្រគល់ឲ្យចៅយួននោះយ៉ាងទៀតពួកចៅកុម្មុយនិស្តយួននិងពួកកញ្ជាវាតែងតែប្រមាថស្ដេចអង្គនេះដោយដែលព្រះអង្គបានស្រែកប្រាប់ខ្មែរថាយួនវាជាសត្វក្រពើលងស្រាប់ន
ដែលបានបញ្ជាក់ថាប្រជាពលរដ្ឋអំពីស្នាដៃអធិកអធមរបស់ខ្លួនក្នុងការរៀបចំពិធីជាបណ្ណកិច្ចលុតសពស្ដេចសៀនុយ៉ាងក៏គ្រឹកក៏ក្រែងឯប្រជាពលរដ្ឋខ្មែរក៏ចេះតែអបអរសាទរទាំងបាត់ភ្នែកដោយគ្មានចង់ដឹងថាតើហ៊ុនសែនបានប្រាក់ពីប្រភពណាមកដើម្បីចាត់ចែងរឿងនេះឲ្យក្រន់តែគាត់បើកភ្នែកតែបន្តិចគាត់អាចមើលឃើញថាក្នុង 4-5 ឆ្នាំចុងក្រោយនេះកម្ពុជារបស់ហ៊ុនសែនបានទទួលប្រាក់រាប់កោដុល្លារពីមហាមិត្តចិនកុម្មុយនីស្តជាចំនួនដែលគេប្រកាសរឿយៗថាជាចំនួនគ្មានចំណងបើពុតជាចំណុយអត់ចំណងមែនមិនឯកក្រុមហ៊ុនវិនិយោគចិនបង្កទុកសោកវេទនីដល់ប្រជាពលរដ្ឋខ្មែរនៅបង្កនិងនៅសហគមន៍ខ្មែរជាច្រើនកន្លែងទៀតពីពេញផ្ទៃប្រទេសកម្ពុជាព្រោះជាតិសាសន៍ដែលសប្បុរសជាងចិនចំពោះខ្មែរដូចជាមិនទាន់មានទេឬចិនជាប្របត្តិធម្មមកចូលមកស្រោចស្រង់ហ៊ុនសែនក្នុងពេលដែលបកគោលនេះធ្វើឲ្យខ្មែរជំពាក់បំណុលបរទេសវាន់ក៏រាប់ដំណគ្មានលទ្ធភាពសងគេសោះ ឬមួយក៏ចិនជាជួនជាតិមានមហិច្ឆតាជាកុម្មុយនីស្តឈ្លានពានដែលមានបំណងចូលមកផ្លាស់វេនចោលយួនឈ្លានពានកុម្មុយនីស្តដើម្បីសងសឹកដាក់មេរៀនសារជាថ្មីដល់យួនដែលបានបំបាក់មកខ្លួនដោយបានដេញកំចាត់ខ្មែរក្រហមជាកូនចិញ្ចឹមរបស់ខ្លួនកាលពីថ្ងៃទី 7ខែមករាឆ្នាំ1979នោះនឹងកំណត់ចូលមកផ្លាស់វេនយួននេះ ចិនអាយបោះមួយលានដុល្លារឲ្យហ៊ុនសែនចាយវាយក្នុងការរៀបចំដុតសពស្ដេចសៀនុយ៉ាងងាយដោយបង្កើតជាសារខ្លែងខ្លាយមួយមានចុះហត្ថលេខាដល់ស្ដេចសៀនុមុនសកួតផ្ដាំផ្ញើឲ្យហ៊ុនសែនរៀបចំលើករណរិទ្ធឲ្យឡើងសោយរាជ្យដកស្ដេចសីហមុនីចេញឬអនាគតស្ដេចស្រីមុនីដែលមាននិន្នាការយួនចេញពីរាជសម្បត្តិ ព្រោះហ៊ុនសែនជាបរិសុទ្ធបង្កើតស្ដេចជានាយករដ្ឋមន្ត្រីដែលធ្លាប់គម្រាមបំបត្តិរាជានិយមម្ដងហើយប៉ុន្តែដោយឃើញថាប្រជាពលរដ្ឋខ្មែរនៅមានចំនួនងប់ងល់កាប់មុខលើស្ដេចនៅឡើយព្រមទាំងសហការជាមួយស្ដេចអាចរក្សាអំណាចខ្លួនបានយ៉ាងស្រួលហ៊ុនសែនក៏រឹតតែជំយឹកខ្សែស្ដេចតទៅទៀតរឿងចិនផ្ដាល់អាវុធយុទ្ធភ័ណ្ឌបឋមភាគចៈនិងអ្នកជំនាញការចិនមកវឹកវើងយោធាខ្មែរនៅពេលថ្មីៗនេះទំនងជាមិនធ្
ยกจำนวนโยเทียจุบังต่อตั้งในอเมริกันจีเจริญเลือกมาเฮยเฮยแต่งแต่ซอยกู้ดักจันจีเรื่อยๆผ่องบองปูนขมายในขนมสกุลแต่เรียบจอมครูนปรองประหยัดอเมริกันเร็วมาเชื่อใบกาเปียครูนตุ๊กตัวดังการบังกราบปริบสายเปียญาโทนแสนหรือปีกาเรียบจอมสำหรับบองปูนแบบรูปเพียบก็ไปตีปุยุนหรือ ปีสังเครียมแต่อาจตุลาเจียธาเฮดโรเวียงจันหนึ่งยุนหรือตึกใดขมายต่อตอนนี้สมบองโอนันเจอสนับดำนาเฮดในพฤติการกลายกลายตุ่มและสไลเชียนุคือไงตีดับประมัยใครมีเนื้อชนะมวยป้อนประมวลโดยจัดซับหนึ่งเลยไงบนต่อเหมือนตัวหมอกในไงที่มาเผยใบมีเนื้อมวยป้อนประมวลโดยจัดซับประมกรถขมายคือสไลเชียนุบานพญาซาม่วยตอนเนี่ยการตุ้ด หนึ่งนาฬิกาสำคัญสำคัญในกัมพูชาจีเรียกจะทราบแต่งสรงเดิมเนียนสักใดท่าจุนสมพูจุนรวมเจียดเจียนเนกาตุนหนึ่งนาฬิกาสำคัญสำคัญที่วิ่งหนึ่งโยเทียขมายรัฐปิบาลกบฏหนึ่งระบอบกลายฉบับ
ហើយប្រឆាំងរដ្ឋធម្មនុញ្ញរបស់លន់នល់បានរៀបរៀងលោកទាំងអស់គ្នាមិនអោយសម្ដែងការប្រឆាំងឬការយកស្រោបដើម្បីសម្លាក់ខ្ញុំលោកទាំងអស់គ្នាសុទ្ធតែមានសេរីភាពដើម្បីសម្ដែងដោយគោរពតាមគន្លងនៃសន្តិសម្បត្តិចិញ្ញារបស់ខ្លួនឬដោយលំអោនតាមបញ្ហាមួយចំនួនដែលតាក់ទងដល់គ្រួសារឬសម្ភារៈ ប៉ុន្តែខ្ញុំសូមការអនុញ្ញាតដើម្បីព្រមមានលោកទាំងអស់គ្នាជាឡារកថានៅក្រៅជ័យជំនះជាមិនផុតរបស់កងទ័ពអ្នកជឿនលឿននិយមនិងអ្នកប្រឆាំងចក្រពត្តិនិយមមានន័យថារបស់ប្រជាជនលើចក្រពត្តិនិយមអាមេរិកនិងពួកកញ្ចាស់ប្រទេសកេរីយ៉ាដែលមានបន្លន់នល់សេរីមិតាជែងហេនោះរដ្ឋាភិបាលប្រជាជនខ្មែរដែលនឹងតាំងនៅភ្នំពេញ តាមការគ្រប់គ្រងរបស់រណសិរ្សរួមរួមជាតិកម្ពុជានិងកងទ័ពរំដោះជាតិកម្ពុជានិងមិនខកខានឡើយដើម្បីវិនិច្ឆ័យទោសនិងដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងចំពោះការចូលដៃជើងរបស់អ្នកមានទោសសំខាន់សំខាន់និងចំពោះសហប្រតិបត្តិការរបស់គេជាមួយបនក្បត់ប្រទេសកូរ៉េជាសត្រូវរបស់ប្រជាជននិងកញ្ចាស់របស់ចក្រពត្តិនិយមអាមេរិកហេតុអ្វីខានរោដមស៊ីណូ ចំពោះស្ថានការណ៍នៅថ្ងៃទី22ខែមីនាឆ្នាំ1996លោកចាត់ចាប់អ្នកឆ្លើយឆ្លងពិសេសរបស់សារព័ត៌មានថៃបានរាយការណ៍ថារដ្ឋាភិបាលខ្មែររបស់ឧត្តមសេនីយ៍លន់នល់បានអំពាវនាវឲ្យគណៈកម្មការអន្តរជាតិខាងបទត្រួតត្រាCEC ត្រឡប់មកកម្ពុជាវិញជាបន្ទាន់ដើម្បីជួយរុញច្រានពលទាហានយីកុងនិងយួនខាងជើងដែលកាន់កាប់ដីខ្មែរហើយតាំងខ្លួនជាម្ចាស់លោកជេងហេងដែលបានធ្វើសច្ចាប្រណិធានជាប្រមុខរដ្ឋបណ្ដោះអាសន្នបានប្រកា
ពីកាំងគាត់បានរំលឹកប្រទេសជាមិត្តឲ្យប្រុងប្រយ័ត្នចំពោះគម្រោងការទាំងឡាយរបស់មនុស្សម្នាក់ដែលត្រូវដឹកនាំដោយការស្រេកឃ្លានរបស់ខ្លួនឆ្ពោះទៅរកអំណាចបដិការគាត់បាននិយាយថាក្នុងពេលនេះស្ដេចកំពុងព្យាយាមស្វែងរកមហាអំណាចធំធំជាមិត្តមួយចំនួនឲ្យធ្វើអន្តរាគមន៍និងបំផ្លាញអាភិប្រិតភាពកម្ពុជាសូមស្លេះហេតុការណ៍តែប៉ុណ្ណេះក្នុងថ្ងៃនេះ ខ្ញុំបាទនឹងបន្តធ្វើការអធិប្បាយតទៅទៀតទៅថ្ងៃក្រោយសូមអរគុណ